ខ្ញុំអានអាដាមស្មីតតto explain in what has consisted the revenue of the great body of the people, or what has been the nature of those funds which in different ages and nations have supplied their annual consumption, is the object of these four first books. The fifth and last book treat of the revenue of the sovereign or commonwealth. In this book I have endeavored to show first what are the necessary expense of the sovereign or commodity or commonwealth, which of those expense ought to be defrayed by the general contribution of the whole society, and which of them by that of some particular part only, or of some particular member of it. Secondly, what are the different methods in which the whole society may be made to contribute toward defraying the expense, since incumbent on the whole society, and what are the principal advantages and inconveniences of each of those methods. And thirdly and lastly, what are the reasons and causes which have induced almost all modern government to mortgage some part of this revenue or to contract debt, and that have been the effect of those debts upon the real wealth, the annual produce of the land and labor of the society. ដើម្បីពន្យល់ទៅលើអ្វីដែលមានដែលជាចំណូលរបស់អង្គដតអង្គពលរដ្ឋដ៏ធំសម្បើមឬអ្វីដែលជាធម្មជាតិនៃមូលនិធិទាំងនេះទាំងនោះដែលនៅក្នុងយុគសម័យខុសៗគ្នានិងប្រជាជាតិខុសៗគ្នាបានផ្គត់ផ្គង់បម្រើបម្រាស់ប្រចាំឆ្នាំរបស់ខ្លួនគឺជាប្រធានបទនៅក្នុងសៀវភៅទាំង4ក្បាលដំបូងទាំងនេះសៀវភៅក្បាលទី5និងជាសៀវភៅក្បាលចុងក្រោយស្ដីអភិប្រាយអំពីចំណូលរបស់អង្គអធិបតេយ្យឬរដ្ឋនៅក្នុងសៀវភៅនេះខ្ញុំខំប្រឹងប្រែងយ៉ាងខ្លាំងដើម្បីបង្ហាញទី1នៅអ្វីជាការចំណាយចាំបាច់របស់អង្គអធិបតេយ្យឬរបស់រដ្ឋឬដែលការចំណាយទាំងអស់នោះគួរតែត្រូវជាវិភាគទានទូទៅរបស់សង្គមទាំងមូលហើយដែលនៅក្នុងចំណោមវិភាគទានទាំងនោះជាវិភាគទានរបស់ចំណែកណាមួយតែប៉ុណ្ណោះឬអំពីសមាជិកណាមួយតែប៉ុណ្ណោះរបស់សង្គមទី2អ្វីដែលជាវិធីខុសៗគ្នានៅក្នុងដែលសង្គមទាំងមូល
ត្រូវតែរួមវិភាគទាននោះទៅលើចំណាយដែលជាបន្ទុករបស់សង្គមទាំងមូលដែលហើយនឹងដែលជាអត្ថប្រយោជន៍គោលហើយនឹងភាពមិនស្រួលនៃវិធីទាំងនោះហើយទី2ទី3និងចុងក្រោយនោះគឺជាហេតុផលនិងជាមូលហេតុដែលនាំឲ្យរដ្ឋាភិបាលទំនើបស្ទើរតែទាំងអស់ធ្វើការបង់រំលោះចំណែកខ្លះនៃចំណូលនេះឬក៏ធ្វើកិច្ចសន្យាបំណុលហើយដែលអ្វីដែលជាផលកើតចេញពីបំណុលទាំងនោះទៅលើទ្រព្យពិតនិងផលិតផលសរុបចេញពីដីហើយនឹងពលកម្មរបស់សង្គមទាំងមូលអានេះខ្ញុំបកប្រែឥឡូវខ្ញុំសម្រាយឥឡូវស្មីតសង្ខេបលើសង្ខេបអានេះគឺជាសភុទាំងមូលហើយមិញគឺជាសង្ខេបសភុក្បាលទី5វាមាន5ក្បាលទាំងអស់ហ្នឹងគឺ5ក្បាលចងបញ្ចូលគ្នាក្បាល1ហើយមកក្បាលមួយនេះមានខ្ញុំគួយធីវីអ្នកចងទេគឺចងពីរោងពុំនៅសកីមកហ្មងគឺជាស្មីតសរសេរសភុបន្តបន្ត5ក្បាលតែសាច់រឿងប្រតិកគ្នាពីមួយទៅមួយគឺទ្រព្យសម្បត្តិប្រជាជាតិហ្នឹងហើយសុស្ដីសុខារៀលហើយទាំង5ក្បាលនេះចេញជាក្បាលតែមួយហើយរួច4ក្បាលទី1នោះនិយាយអំពីមូលនិធិរបស់អង្គពលរដ្ឋឥឡូវនិយាយអំពីមូលនិធិរបស់អង្គអធិបតេយ្យហើយនិងរដ្ឋនេះគឺក្បាលចុងក្រោយក្បាលចុងក្រោយគឺអាក្បាលទី5ហ្នឹងមូលនិធិរបស់អង្គអធិបតេយ្យឬរដ្ឋអង្គរដ្ឋនេះគឺសំដៅចំណូលចំណាយរបស់អង្គអធិបតេយ្យឬរដ្ឋចឹង4ក្បាលដំបូងដែលយើងនិយាយមកពីដើមទីមកគឺនិយាយអំពីមូលនិធិរបស់អង្គពលរដ្ឋដែលជាអង្គដ៏ធំនៅក្នុងរដ្ឋមួយមួយហើយអាមួយក្បាលចុងក្រោយដែលយើងពងអានវាជាខណ្ឌចុងក្រោយនេះនិយាយអំពីមូលនិធិនេះសំដៅចំណូលចំណាយរបស់អង្គអធិបតេយ្យនិងរដ្ឋហើយអាមួយក្បាលចុងក្រោយក្បាលទី5ដែលយើងពងនិយាយហ្នឹងពងនិយាយហ្នឹងវាមាន2អង្គអង្គពលរដ្ឋមួយអង្គអង្គអធិបតេយ្យគឺអង្គឬអង្គរដ្ឋមួយអង្គ2អង្គហ្នឹងគឺមូលនិធិនិយាយអំពីមូលនិធិគឺចំណូលចំណាយហើយចំណូលមួយអង្គទី1គឺអង្គពលរដ្ឋនោះគឺនិយាយនៅក្នុងអាសភុ4ក្បាលដំបូងគាត់ចង់ប្រាប់ចឹងហើយមួយអង្គចុងក្រោយគឺអង្គអធិបតេយ្យឬអង្គរដ្ឋនេះគឺអាមួយក្បាលចុងក្រោយគឺក្បាលទី5តែទាំង4ទាំង5ក្បាលហ្នឹងវានៅក្នុងសភុធំនេះតែមួយក្បាលរួមគ្នាហើយក្រៅពីនិយាយអំពីមូលនិធិរបស់អង្គអធិបតេយ្យឬអង្គរដ្ឋគឺនិយាយអំពីការបង់រំលោះការបង់រំលោះដែលរដ្ឋាភិបាលទំនើបស្ទើរទាំងអស់ធ្វើការបង់រំលោះចំណូលពីអង្គពលរដ្ឋយើងស្ដាប់ទៅសិតតែចម្លែកពីព្រោះថា
បងជំនួសរំលោះយើងច្រើនលឺបងជាមួយបរិយបងជាមួយធនាគារបងអីរឿងនេះវាជាជើងហើយវាធំធេងខ្ញុំសួស្តីកំណាសត្វអេធីយ៉ាសួស្តីពេជ្រស៊ីណាហើយមួយទៀតនិយាយអំពីការបងរំលោះហើយនិយាយអំពីពុនចំណាយចំណូលរបស់រដ្ឋហ្នឹងគឺបានមកពីពុនហើយពុនចិត្តហ្នឹងចេញមកពីអង្គពរដ្ឋដែលជាវិភាគទានទូទៅរបស់អង្គពរដ្ឋហើយនៅក្នុងអង្គពរដ្ឋហ្នឹងគួរតែស្មីតឲ្យយោបល់ថាគួរតែពរដ្ឋណាកុំយកពុនពរដ្ឋណាត្រូវយកពុនពរដ្ឋជាសមាជិករួមគ្នារបស់សង្គមរបស់សង្គមទាំងមូលហើយគួរតែរួមគ្នាធ្វើវិភាគទានរួមគ្នាទៅលើការចំណាយរបស់សង្គមទាំងមូលទៅលើអង្គអធិបតីនិងអង្គរដ្ឋពាក្យថាអង្គអធិបតីនេះសំដៅលើសម្ដេចនៃរដ្ឋមួយមួយណាសម្ដេចនៃរដ្ឋមួយមួយគឺសំដៅលើរដ្ឋរាជាធិបតេយ្យហើយទីនេះវាវែងឆ្ងាយហើយវាធំនៅលើពិភពលោកទាំងមូលស្ទើរគ្រប់ប្រទេសសុទ្ធតែពួកសម្ដេចទាំងអស់គ្រាន់តែមានឈ្មោះថាប្រធានាធិបតីនាយករដ្ឋមន្ត្រីស៊ុនតង់ស៊ុនឃីងអធិការបតីប៉ុន្តែនៅលើលោកនេះភាគច្រើននៅលុបពេញទៅដោយសម្ដេចរឿងនេះវាធំហើយវាវែងឆ្ងាយខ្ញុំអត់ទាន់ធ្វើអត្ថាធិប្បាយហើយកាលណានិយាយអំពីអង្គអធិបតីនិយាយអំពីរដ្ឋរាជាធិបតីកាលណានិយាយអំពីអង្គរដ្ឋនិយាយអំពីរបបសាធារណរដ្ឋកាលណានិយាយរបបសាធារណរដ្ឋសំដៅរបបប្រជាធិបតេយ្យដោយសាធារណរដ្ឋបារាំងសាធារណរដ្ឋអាល្លឺម៉ង់សាធារណរដ្ឋអាមេរិកាំងអេសេត្រាវាវិញឆ្ងាយអានឹងវាមានអ្នកប្រាជ្ញធំម្នាក់ទៀតខាងវិទ្យាសាស្ត្រនយោបាយឈ្មោះនីកូឡូម៉ាក់ស្វែលីកើតនៅឆ្នាំ1469ស្លាប់1527នៅឆ្នាំ1515សរសេរសភុមកាលឈ្មោះថា The Prince ប្រែថាសម្ដេចសភុនឹងជាសភុចំណងជើងដាក់ឈ្មោះសម្ដេចអញ្ចឹងហ្មងជាសភុដ៏អស្ចារ្យសភុនឹងខ្ញុំមាននៅក្នុងទូគាត់ខ្ញុំអត់យកមកប្រហោះសភុនឹងគាត់ជាអ្នកប្រាជ្ញចក្រភពរ៉ូម៉ាំងឥឡូវយើងវាវិញឆ្ងាយខ្ញុំគ្រាន់តែសម្រាយនៃឲ្យស្មីតចង់ថាចង់ប្រាប់ថាវាត្រូវមានចំណាយចំណូលរបស់អង្គអធិបតីនិងអង្គរដ្ឋហើយចំណាយចំណូលអង្គចំណាយចំណូលរបស់អង្គអធិបតីហើយនឹងអង្គរដ្ឋហ្នឹងគឺកើតចេញមកពីវិភាគទានរបស់រួមរបស់សង្គមអញ្ចឹងរដ្ឋឬអង្គអធិបតីទៅប្រមូលអាហ្នឹងទៅជាចំណូលរបស់រដ្ឋហើយតាមវិធីផ្សេងៗគ្នាវិធីជាច្រើនពីដែលយើងហៅថាពន្ធឬបង់រំលោះហើយអាបងរំលោះនេះយើងមិនដែលលឺទេយើងលឺតែជាមួយឯកជនស្រាប់តែចេញមករត
ហើយយើងស្មិតថារដ្ឋាភិបាលទំនើបស្ទើរទាំងអស់សុទ្ធតែមានការបងរំលោះអញ្ចឹងពីចំណូលរបស់ខ្លួនបងរំលោះពីអង្គពលរដ្ឋហើយរឿងនេះប្រហែលជាយើងអត់ដែរឮហើយខ្ញុំទីនេះអត់និយាយពីរដ្ឋាភិបាលកម្ពុជាទេខ្ញុំអត់និយាយទេខ្ញុំនិយាយរដ្ឋាភិបាលទំនើបស្ទើរទាំងអស់នៅលើលោកគឺតាមអាដាមស្មិតកាត់រដ្ឋាភិបាលកម្ពុជាមួយក៏វត្តចោលខ្ញុំអត់និយាយអញ្ចឹងចំណុចមួយហើយចំណុចមួយទៀតស្មិតថាអាការបងវិភាកទានរួមគ្នាទៅឲ្យអង្គអធិបតីឬអង្គរដ្ឋហ្នឹងគួរតែកុំឲ្យបងទាំងអស់គ្នាចំណែកខ្លះនៃពលរដ្ឋខ្លះមិនគួរបងឯងហើយអាតងហ្នឹងវាខ្លាយទៅជាខ្លាយទៅជាច្បាប់របស់ច្បាប់ពន្ធរបស់ប្រទេសនៃរដ្ឋាភិបាលទំនើបជាច្រើនគឺអ្នកមានគេអត់ឲ្យបង់ពន្ធទេគឺអ្នកក្រហើយវណ្ណៈកណ្ដាលគឺជាអ្នកបង់ពន្ធហើយប្រទេសអាមេរិកសពថ្ងៃគឺយ៉ាងហ្នឹងហើយរដ្ឋាភិបាលទំនើបជាច្រើនគឺបែបហ្នឹងគឺហើយហេតុអីពីព្រោះវាមានរឹសរបស់វាយ៉ាងជ្រៅហើយយ៉ាងធំហើយរឹសនេះខ្ញុំអត់ទាន់កោះចេញមកហើយកោះនឹងថ្ងៃស្អែកពីព្រោះថាខ្ញុំថតវីដេអូមិញវាចូលលើសម៉ោងហើយហើយមួយទៀតនៅខាងមុខផ្ទះគេមានធ្វើពិធីនៅមុខផ្ទះអញ្ចឹងទៅវាត្រូវដំឡង់បន្តិចហើយខ្ញុំមួយទៀតខ្ញុំទៅអស់ម៉ោងនិយាយអញ្ចឹងខ្ញុំគ្រាន់តែសង្ខេបឲ្យសិនហើយការពន្យល់នេះវាធំហើយវាជ្រៅហើយខ្ញុំត្រូវការប្រើពេលដើម្បីលូកឲ្យទៅដល់ស្នូលរបស់រឿងដើម្បីគាស់រឿងទាំងមូលចេញមកអញ្ចឹងទីនេះខ្ញុំគ្រាន់តែប្រែឲ្យអានប្រែហើយខ្ញុំសម្រាយឲ្យស្ដាប់បានសម្រាយប្រែមកថាស្រាយឲ្យស្ដាប់បានជាខ្មែរ Smith អាមេរិកអង់គ្លេសហើយជាអ្នកប្រាជ្ញទៅទៀតអញ្ចឹងយើងសម្រាយមកសាមញ្ញគឺមិញ Smith ចង់ថាជំពូកសភៅចុងក្រោយហ្នឹងក្បាលទី5ប៉ុន្តែមិនទាន់លំអិតទេគ្រប់គ្រាន់និយាយសង្ខេប2-3ម៉ាត់មុនចូលដល់សភៅមួយក្បាលដែលត្រូវលំអិតគឺវាធំណាស់វាធំមែនទេហើយវានិយាយខ្លីហើយនៃជ្រៅអញ្ចឹងយើងទំគ្រាន់និយាយ2-3ម៉ាត់អាសភៅក្បាលទី5ហ្នឹង Smith ចង់ប្រាប់យើងថាគាត់និយាយពីអីអាក្បាលទី5ហើយអាក្បាលទី4ក្បាលដែលយើងនិយាយពីដើមមកនិយាយពីអី4ក្បាលដំបូងដែលយើងនិយាយពីដើមមកនិយាយអំពីមូលនិធិរបស់អង្គពលរដ្ឋមូលនិធិគឺចំណាយចំណូលអង្គពលរដ្ឋហើយអាក្បាលទី5និយាយអំពីមូលនិធិរបស់អង្គអធិបតេយ្យគឺរាជរដ្ឋអង្គរដ្ឋហើយអាក្បាលហើយអាកាលណានិយាយពីចំណូលចំណាយរបស់អង្គអធិបតេយ្យឬអង្គរដ្ឋហ្នឹងនិយាយពីពុនណៃនិយាយពីបងរំលោះហើយហើយនិយាយពីពុនយើងត្រូវញែករបស់បានមកពីណាបានមកពីរួមលុយរួមរបស់សមាជិករដ្ឋគឺអង្គពលរដ្ឋគឺតាមរយៈពុនឬបងរំលោះហ្នឹងហើយអាដែងលុយរួមជាវិភាគទានរួមគ្នាហ្នឹងគួរកុំឲ្យអ្នកខ្លះបងពុនហើយអ្នកខ្លះហ្នឹងគឺអ្នកមានហ្នឹងហើយអ្នកបងពុនហ្នឹងគឺវណ្ណៈកដាលនឹងវណ្ណៈអ្នកក្រហ្នឹងហើយហេតុអីក៏អញ្ចឹងហើយអានឹងវាខ្លាយទៅជាច្បាប់របស់សហរដ្ឋអាមេរិក
និងរដ្ឋាភិបាលទំនើបនេះទៀតហើយវាមិនអាមិនហ្នឹងទុកនិយាយថ្ងៃក្រោយនៃវាធំហើយវាជ្រៅបើពេលបន្តិចហើយមួយទៀតអាសភុ4ក្បាលមុនដែលយើងនិយាយពីដើមនោះនិយាយតែអំពីអកោះទំនិញយ៉ាងម៉េចប្រើប្រទេសជាតិទាំងមូលឲ្យកោះទំនិញម៉េចបានច្រើនបានទ្រទ្រង់ជីវិតប្រចាំឆ្នាំផ្គត់ផ្គង់បម្រើបម្រាស់ប្រចាំឆ្នាំរបស់អង្គពលរដ្ឋទាំងមូលហើយយើងនិយាយពីការកោះហើយកោះម៉េចបានច្រើនរឿងជំនាញហើយរឿងជំនាញហើយយើងនិយាយអំពីការប្រើបង្គំហ៊ុនមូលធនដើម្បីសេបឲ្យអាដំណើរការកោះទាំងមូលដំណើរកោះប្រព្រឹត្តទៅឲ្យបានច្រើនទៅជាប្រជាជាតិសម្បូររុងរឿងយើងនិយាយពីអាហ្នឹងមិនក៏ទៅជាមូលនិធិរបស់អង្គពលរដ្ឋទៅវិញអញ្ចឹងយើងអាចដែលស្ដាប់ឮឲ្យពីដំបូងនិយមមិនចាប់ផ្ដើមដំបូងស្មីតថាពលកម្មប្រចាំឆ្នាំរបស់គ្រប់ប្រជាជាតិទាំងអស់គឺជាមូលនិធិដែលផ្គត់ផ្គង់ទៅលើបម្រើបម្រាស់ប្រចាំឆ្នាំរបស់គ្រប់ប្រជាជាតិទាំងអស់រាល់ប្រជាជាតិទាំងអស់ទៅលើវត្ថុចាំបាច់និងវត្ថុសុខស្រួលរបស់ជីវិតដែលកើតចេញមកពីផលិតផលសរុបប្រចាំឆ្នាំរបស់ប្រជាជាតិមួយមួយហើយនឹងផលិតផលដែលយើងនាំចូលពីប្រជាជាតិដទៃយកមកផ្គត់ផ្គង់ជីវិតរបស់ប្រជាជាតិមួយមួយយើងលើឃ្លាហ្នឹងដល់ឥឡូវដល់ឃ្លាចុងក្រោយនេះស្មីតថាអាដេងពលគឺអាទំនិញទាំងអស់ដែលគត់គង់ប្រចាំឆ្នាំរបស់បម្រើម្ចាស់ប្រចាំឆ្នាំរបស់ប្រជាជាតិមួយមួយហ្នឹងគឺជាមូលិទ្ធិចំណាយចំណូលរបស់អង្គពលរដ្ឋទាំងមូលមិនក៏វាទៅជាចឹងទៅវិញព្រោះយើងនិយាយពីកោះទំនិញកោះហើយកោះបានតិចគត់គង់បានតិចកោះបានច្រើនគត់គង់បានច្រើនបបោសទៅជាប្រជាជាតិសម្បោបោហូវាយើងកំពុងនិយាយទំនិញសុកស្រាប់វាទៅជាលុយណាឆ្កុយទៅជាមូលធិណាឆ្កុយហេតុអីអញ្ចឹងចឹងវាធំហើយវាជាជ្រៅអញ្ចឹងខ្ញុំអស់ពេលអញ្ចឹងខ្ញុំទុកនឹងយកទៅពុះបំបែងឲ្យយើងយល់នឹងថ្ងៃស្អែកអញ្ចឹងថ្ងៃហ្នឹងប៉ុណ្្នឹងសិនបានណាហើយអញ្ចឹងបាយបាយមុននឹងបាយសូមជួយ share ម្នាក់មកផាច់ទៅផងខ្ញុំអរគុណច្រើនអញ្ចឹងប៉ុណ្្នឹងសិនណា